បាទនេះគឺទូកបែបបុរាណបាទលោកអ្នកបងប្អូនដែលចង់មកប្រាថ្នាចង់លេងនៅសៀមរាបហ៎បាទអញ្ចឹងលោកអ្នកបងប្អូនអាចមកតែងបាទបែបសម្លៀកបំពាក់បែបបុរាណណាហើយគេមានអឺទូកបាទជិះបែបកំសាន្តថតរូបថតអីហ្នឹងបែបបុរាណដែរបាទនេះទូករូបហង្សរូបអីចឹងណាបាទបុរាណសុទ្ធតែម្ដងបាទអញ្ចឹងកន្លែងដែលថតហ្នឹងគឺកន្លែងដែលយើងជិះហ្នឹងគឺនៅមុខ ខ្លោងទ្វារតែម្ដងបាទខ្លោងទ្វារអឺប្រាសាទចូលទៅប្រាសាទបាយ័នបាទនេះប្រាសាទបាយ័នប្រាសាទអីហ្នឹងបាទប្រាសាទនាង12អីហ្នឹងនៅនឹងឯងបាទអញ្ចឹងមុនដល់កន្លែងនេះក៏ជាកន្លែងដែលអ ដើម ណា នោះ អូកូនស្រីខ្ញុំឃើញដើកទៀតណាស់ដើកកូន នេះណានេះប៉ា ចូលទៅមើលមើល វា ប៉ា ស៊ីថា ថតពីលើ យ៉ាងងាប់ បាទឥឡូវទៅមើលដើកបាទទៅមើលដើកទាំងអស់គ្នានៅនេះតែពិតអ្នកខ្លះគេឃើញនេះទៀតណោះឃើញអឺអីគេឃើញសត្វភេសត្វអីទៅណាណាដើកកូន អូនោះពណ៌ស៊ីពោះបាទពណ៌ស៊ីពោះនោះនោះអណ្ដើកបាទឃើញទេអណ្ដើកអូយ៉ាយ៉ាខ្វាច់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  កូនដើម។